មហាជនអ្នកគាំទ្រក៏ដូចជាថាប់ផែនរបស់កញ្ញាអណាខ្មែរបានចូលរួមអបអរសាទរទៅដល់កញ្ញាយ៉ាងច្រើនក៏កនៅពេលដែលឃើញកញ្ញាស្លៀកនៅសម្លៀកបំពាក់បែបនេះហើយកញ្ញាផ្ទាល់អេតសតរីចាចង់ដឹងព័ត៌មានលម្អិតសូមទៅតាមដានទាំងអស់គ្នាថាតើនេះគឺជាការពុតឬក៏យ៉ាងណា តែនិយាយដល់ឈ្មោះអាណាខ្មែរបងប្អូនប្រកាសទីបានស្គាល់ហើយតារាពោហាសាស័ពកំភក់កំផ្លែងម្នាក់នេះពិតជាចាមានឈ្មោះបោះសម្លេងខ្លាំងហើយអាចចាប់យកនៅចំណាប់អារម្មណ៍ពីមហាជនក្នុងបណ្ដាញសង្គម Facebook ដែលគាត់ជាអ្នកថតរឿងក្ល័យសម្ដាយជាមួយមមាយរបស់ខ្លួនផ្ទាល់ហើយជារឿងដែលកំភក់កំផ្លែងនិងបង្កសំណើចសាច់ក្អាកក្អាយដល់មហាជនផងដែរ هاي បងយើងតាមដាននៅជីវិតគូរបស់កញ្ញាអានណាគឺកញ្ញាអានណាមិនដែលនឹងបង្ហាញជីវិតគូឬក៏ស្នេហាបាយបាក់អីនោះទេហើយក៏ជាមនុស្សដែលរឹងមាំនិងប្រកាសខ្លួនឯងថានៅ single គឺគ្មានអ្នកយកតាមរហូតប៉ុន្តែដល់ថ្ងៃនេះគឺបានផ្ទុះនៅ story កັບពី2ម៉ោងកន្លងផុតទៅហើយកញ្ញាបានស្លៀកនៅសម្លៀកបំពាក់កូនក្មេងដែលជាឈុតប្របៃនៃហើយក៏ ផ្អើល fan fan comment ថាគាត់បានប្តីទាំងអស់គ្នាតែម្ដងដោយទ្រាំឃើញបែបនេះមិនបានកញ្ញាអណាគាត់ក៏បានបង្ហោះនៅរូបរបស់ខ្លួនជាមួយនឹងវីដេអូផងដែរដែលគាត់និយាយថាតែងខ្លួនម្ដងផ្អើលភុំចាបងប្អូនទាំងអស់គ្នាគឺគាត់តែងទេបងប្អូនហើយចង់ដឹងថាតាគោបំណ្ណងនៃការគាត់តែងខ្លួនក្នុងគោបំណ្ណងអីយើងទៅតាមដានបន្តទៀតណាបងប្អូន ចាក៏ប៉ុតទៅដើម្បីបញ្ជាក់ក៏ឲ្យមានការយល់ច្បាស់កញ្ញាអណាក៏បានបង្ហោះរូបភាពរបស់ខ្លួនក៏ដូចជាការតបតែងខ្លួនរៀបចំសម្រាប់ថតជា BA សរសៃលាមិតរបស់ខ្លួនដែលគ្រងនឹងបើកដំណើរការហើយក៏ថតចារូបសម្រាប់ដាក់នៅសំបកកំប៉ុងផងដែរសំបកប្រេនរបស់កញ្ញាផ្ទាល់ណាអញ្ចឹងឯងដល់យើងគឺគាត់ចាប់ផ្ដើមអាជីវកម្មនេះយូរហើយគ្រាន់តែនេះគឺជាការបើកទรงត្រាយថ្មហើយក៏ គាត់មានចំនួនមួយទៀតហើយប៉តិសុំរសាអាចដលខ្លាំងមែនតែនអញ្ចឹងគាត់ឃើញថាសម្លៀបពែបៃនីខ្មែរយើងគឺល្អគាត់ក៏បានជ្រើសរើសតបតែងទាំងគ្រួសារតែម្ដងក្នុងនោះក៏មានកញ្ញាប្រមទាំងម្ដាយរបស់ខ្លួនទទួលដែរហើយមើលទៅគាត់ប៉តិជា សាក់សោមជានារីខ្មែរខ្លាំងមែនតែនអញ្ចឹងរឿងគឺជាបបែបនេះឯងបងប្អូនអ្នកគ្នាគាត់បញ្ជាក់ថាគាត់មិនបានកាអាយុទេគាត់នៅតែ single ដដែលហើយគាត់ក៏និយាយថាគាត់គឺគ្មានអ្នកយកទេបងប្អូនព្រោះតែគំមងាយបងប្អូនគ្មានអ្នកយកគ្មានអ្នកយកនឹងសុកសុកหาកាតែម្ដងអញ្ចឹងអរគុណបងប្អូនសូមអញ្ញាតគ្របនឹងជួបគ្នាក្នុងវីដេអូក្រោយ